គុតទន្ទាបជាងលាប្រឹងប្រហៀមចាញ់ចឹងស្មីមកជាថ្មីមកជីវិតកើតឈឺស្លាប់មិនអាចត្រឡប់វិលវិញជាថ្មីឡើយនេះជានេះសៃស្នៃមកពេលសុនមានអោយចិត្តនេះអូនសងកំពីមកជាមុនធ្លាប់ធ្វើតទុកទីរុនអាគុំខ្មៅមកបំផនអោយខម្ចាស់អូននៅតែទ្រង់ព្រះកន្សៃសោយទុកព្រោះតែរឿងបង្ខំបង្ខែទៀតមែនទេព្រះស្វាមីមិនឲ្យខ្ញុំម្ចាស់ព្រះកន្សៃសោយទុកយ៉ាងណាទៅព្រះពរបើបង្ខំបង្ខែតាមបំរើខ្ញុំម្ចាស់តាំងពីខ្ញុំម្ចាស់នៅរាជកុមារីមកហើយតែងតែយល់ពីប្រតីខ្ញុំម្ចាស់ស្មោះស្ម័គ្រនឹងខ្ញុំម្ចាស់ណាព្រះពរតែខ្ញុំម្ចាស់ធ្វើឲ្យបង្ខំបង្ខែស្លាប់ទាំងពួកគាត់គ្មានកំហុសអ្វីឡើយព្រះពរព្រះនាងព្រះនាងព្រះនាងព្រះមែនចាចាបងខែបងខែខ្ញុំមិនចាំសំខាន់ខ្លាំងគុំព្រះនាងព្រះពិតអីមកមកមកចាំមកចាំសូមអរគុណណាព្រះម៉ែពួកបងមិនតន់ស្លាប់ទេមែនទេព្រះអង្គត្រង់ក្រនតែវាយពួកខ្ញុំម្ចាស់តែប៉ុណ្ណោះព្រះម៉ែនេះជាប្រតិញ្ញាមេត្តាប្រោះលើកចុងក្រោយសម្រាប់ពួកនាងនិងបុត្រីហើយបងសុំស្វាគមន៍មកគុំព្រះបិតាព្រះមាតាល្អហើយនៅគ្នាងើបបុកឡើងមកចុះខ្ញុំមិនចាស់សូមអរព្រះគុណព្រះអង្គបើពួកនាងនៅតែជួយលាក់បាំងទុកកំហុសប្រនាងច្បងរបស់ពួកនាងទៀតហើយបត្រីនៅតែមានះមិនសម្ដាប់បញ្ជាបិតាទៀតជីវិតខំខែគ្មានសល់នឹងចាំបំរើបត្រីលើក្រោយទៀតឡើយបងសូមអរព្រះគុណព្រះបិតា
ដែលព្រះបិតាយល់ដល់ប្រតិបត្តិមិនប្រហារជីវិតមនុស្សរបស់បុត្រណាព្រះពរបិតាយល់ដល់ប្រតិមេដាបុត្រដែលខំអង្វរក៏បិតាសូមឲ្យយល់ដល់ប្រតិបត្តិទើបបិតាគ្រាន់តែគម្រាមបុត្រដោយលោកឃុំនឹងខំនឹងខែទុកសិនតែបើសិនជាបុត្រមិនចង់ឲ្យមនុស្សរបស់បុត្រស្លាប់ដោយសារតែបុត្រទេនោះកុំសាងកំហុសដល់ដែរដល់ដែរទៀតឲ្យសោះព្រះពរបុត្រសូមអរព្រះគុណព្រះបិតាព្រះមេដាមិនអីទេបុត្រតែបុត្រត្រូវតែសម្ដាប់តាមព្រះបិតានិងគោរពព្រះស្វាមីឲ្យបានល្អបុត្រកុំមានប្រតិមិញដូចមុនទៀតអីណាបុត្រព្រះមេព្រះមេដាព្រះចិត្តភក្តីមានព្រះភ័ក្ត្រស្រស់ល្អសប្បាយប្រតិបានវិញហើយមែនទេព្រះមេមិនចាំបាច់ទេនឹងខែនឹងខំព្រះម៉ែនេះនេះពួកឯងមិនទាន់ស្លាប់ទេនៅតែព្រះម៉ែព្រះបិតាទ្រង់គ្រាន់តែព្រមានម្ចាស់បងតែប៉ុណ្ណោះបងគឺជាបត្រីសំណប់ប្រតិរបស់ព្រះបិតាបិតាទ្រង់វិញនឹងដាច់ប្រតិប្រហារជីវិតមនុស្សជំនិតរបស់បងទៅព្រោះបិតាខ្លាចម្ចាស់បងខូចប្រតិឬក៏អាចថាព្រះបិតាទ្រង់ក្រែងប្រតិរបស់ម្ចាស់បងឬក៏មកពីម្ចាស់បងនេះមានអំណាចនៅក្នុងប្រតិរបស់ព្រះបិតាដែលមិនអាចឲ្យព្រះបិតាសម្លាប់មនុស្សជំនិតរបស់បងក៏ថាបានតែបើចំពោះម្ចាស់ប្អូនវិញម្ចាស់បងច្បាស់ក្នុងប្រតិណាថាម្ចាស់ប្អូនមិនមានអំណាចអ្វីអាចការពារមនុស្សរបស់ម្ចាស់ប្អូនបានឡើយកុំថាឡើយការពារមនុស្សរបស់ខ្លួនពីអំណាចរបស់ព្រះបិតាបានសូម្បីតែការពារខ្លួនក៏ម្ចាស់ប្អូនមិនអាចការពារខ្លួនពីអំណាចរបស់ប្រជិតភក្តីបានដែរហេតុអីក៏ពួកនាងនៅតែប្រហើនថ្លាមធំមិនព្រមការសំពះយើងទៀតខ្ញុំម្ចាស់សូមថ្វាយបង្គំព្រះនាងច្បងម្ចាស់បងមានអំណាចគ្រប់គ្រាន់ក្នុងការការពារមនុស្សរបស់បងតែបើមនុស្សរបស់ប្រជិតភក្តីវិញនោះប្រហែលជាមិនបានមេត្តាប្រោសពីព្រះបិតាបានឡើយយើងក៏មិនចង់មានចំនួនជាមួយនឹងម្ចាស់ប្អូនដែលជាប្រជិទ្ធភក្តីដែរតែប្រជិទ្ធភក្តីទេដែលចេះតែចង់មានចំនួនជាមួយនឹងម្ចាស់បងទាំងតែដឹងថាគ្មានថ្ងៃឈ្នះម្ចាស់បងក៏ដោយបានហើយយើងមិនយកទៅបែរអីពួកនាងទេឆាប់នាំគ្នាទៅវិញទៅសូមអរព្រះគុណខ្ញុំម្ចាស់សូមថ្វាយបង្គំលាព្រះនាងច្បងមេដានេះបត់ខ្យល់ប្រតិរឿងអ្វីមកទៀតហើយនេះមេដាត្រង់មិនបានជ្រាបមែនទេប្រមេពីរឿងនាងខំនិងនាងខែនោះបើបត់មិនទូលថ្វាយមេដាមេដាមិនទាំងជ្រាបទៅមានរឿងអ្វីបុតមានសវណ្ណ័យមកចោះគឺព្រះបិតាណាមេដាត្រង់មានប្រតិលំអៀងມັນសក្រិតມັນសច្ចៈឡើយត្រង់មិនបានបរាជជីវិតនាងខំនិងនាងខែជាភិលៀងចំណិតរបស់ប្រជិទ្ធភក្តីកសោចាន់ឡើយណាប្រមេបុតមានសវណ្ណ័យថាម៉េចនេះព្រះអង្គមិនបានបរាជជីវិតភិលៀងកសោចាន់ទេហ៎បុតមិនហើយណាមេដាបុតបានតតឃើញនាងខំនិងនាងខែនៅចាំបំរើប្រជិទ្ធភក្តីកសោចាន់ដោយតបរណិតបុតខ្ញុំម្ចាស់ក៏បានឃើញដែរព្រះមេម្ចាស់
ព្រះបិតាមិនបានប្រហារជីវិតពួកនាងឡើយត្រង់គ្រាន់តែគម្រាមម្ចាស់បងកិសោចន្ទដោយលួចយកនាងខាន់នាងខែទៅឃុំឃាំងលាក់ទុកដោយសម្ងាត់តែប៉ុណ្ណោះព្រះបិតាមិនហ៊ានប្រហារជីវិតមនុស្សរបស់ម្ចាស់បងកិសោចន្ទឡើយព្រោះក្រែងប្រតីម្ចាស់បងកិសោចន្ទព្រះបិតាមានប្រតីលំអៀងព្រះបិតាបំពេញច្បាប់នគរព្រោះតែសពប្រតីម្ចាស់បងកិសោចន្ទបើបុតធ្វើខុសឬមនុស្សរបស់បុតធ្វើខុសវិញនោះព្រះបិតាប្រកាសជាមិនលើកលែងតោឲ្យឡើយហើយប្រកាសជាប្រាច្បាប់នគរដាក់តោបុតយ៉ាងក្រឹតក្រមមិនខានទេណាព្រះម៉ែព្រះអង្គមានប្រតីលំអៀងច្បាស់ណាស់ព្រោះតែលាក់បាំងតោកំហុសរបស់កិសោចន្ទព្រះអង្គសុខប្រតីបំពេញច្បាប់នគរសុខប្រតីលាក់បាំងតោកំហុសកិសោចន្ទចំពោះមន្ត្រីគ្រប់គ្នាបទុំទេវីបាត់យើងទៅតាមមីតាមីតានឹងទៅសួរនាំបៃតាបុតឲ្យបានច្បាស់ព្រះម៉ែម្ចាស់បើបងខ្លៃកាត់អីឬក៏គិតខ្លៃនោះខ្ញុំមិនលើកលែងបងទេគ្រាន់តែបាត់មនុស្សម្នាក់មិនស្មើនឹងបាត់ឆ្កែមួយក្បាលផងហេតុអីក៏គ្រប់គ្នាធ្វើដូចជាស្លន់ស្លោខ្លាំងម្ល៉េះប្រស្នំកេសរាវតីមានអ្វីក៏មានសវណ្ណឯមិនចុះព្រះអង្គមិនហ៊ានប្រហារជីវិតនាងខាំនាងខែព្រោះតែត្រង់ក្រែងព្រះតីបត្រីច្បងខ្លាចបត្រីច្បងខូចព្រះតីព្រះអង្គជាស្ដេចផែនដីមិនដឹងអាចមានព្រះតីលំអៀងបានទៅព្រះពរយើងមិនប្រហារជីវិតពួកនាងព្រោះយើងមានមេត្តាដល់ពួកនាងម្យ៉ាងទោះពួកនាងមិនដល់ស្លាប់ឡើយហើយយើងក៏បានដាក់ទោសពួកនាងយ៉ាងស័កសមដោយសម្ងាត់ដែរព្រះអង្គមានមេត្តាឬក៏ត្រង់មានព្រះតីលំអៀងទៅព្រះពរពីមុនព្រះនាងច្បងបានកាប់សម្លាប់ពជានរិះនឹងតាហ៊ានគឺមានទោសធ្ងន់ខ្លាំងណាស់តែព្រះអង្គមិនបានដាក់ទោសកិសោចន្ទតាមច្បាប់នគរឡើយមិនត្រឹមតែមិនបានដាក់ទោសប្រហារជីវិតទេថែមទាំងមិនបានទម្លាក់តំណែងនាងទៀតពេលនេះកិសោចន្ទក៏នៅតែសាងទោសកំហុសទាំងដឹងថាបត្រានគរនេះខ្មៅមានបំណងចង់លេបយកព្រះនគរតែព្រះនាងច្បងរបស់ព្រះនគរនៅតែលួចយាងទៅជួបព្រះបត្រានគរនេះខ្មៅដោយមានព្រលៀងជួយចាំលាក់បាំងឲ្យទៀតនេះមែនទេព្រះពរដែលព្រះអង្គមានបន្ទូលថាគ្មានទោសដល់ស្លាប់នោះព្រះអង្គលាក់បាំងទោសកំហុសរបស់កិសោចន្ទជាមួយនឹងអស់មន្ត្រីបើមន្ត្រីដឹងព្រះអង្គនឹងធ្លាក់អំណាចអនុភាពជាស្ដេចផែនដីជាក់ជាមិនខានការពិតបំណងរបស់ព្រះស្នំកេសរាវតីមិនមែនខ្លាចបិតាធ្លាក់ចុះអំណាចអនុភាពជាស្ដេចផែនដីនោះទេតែមានបំណងចង់ទម្លាក់តំណែងខ្ញុំម្ចាស់និងព្រះស្វាមីច្រើនជាងនេះម្ចាស់អូនក៏មានសវណ្ណ័យធៀបអីនេះព្រះចិត្តភកនីកំពុងតែមានសវណ្ណ័យចោតប្រកាន់មេដាខ្ញុំម្ចាស់ហើយណាព្រះម៉ែយើងមិនបានចោតឡើយតែយើងអាចប្រើព្រះបញ្ញាញាណនិងព្រះណេតរបស់យើងតតដឹងបានថាព្រះស្នំកេសរាវតីមានបំណងចង់ទម្លាក់តំណែងស្នងរាជពីយើងនិងព្រះស្វាមីតែប៉ុណ្ណោះមិនពិតឡើយណាម្ចាស់បងកសចាន់ទ្រង់កំពុងតែមានសវណ្ណ័យចោតប្រកាន់ទៅលើមេដាកេសរាវតីហើយបានហើយកុំឲ្យមានចំនួនផ្ទៃក្នុងអីមនុស្សក្នុងរាជវាំងនេះមិនមែនជាសត្រូវរបស់យើងទេពេលនេះនគរនេះខ្មៅកំពុងតែមានកំហឹងដែលមាននធ្វើគុតបត្រាអំណាចភពពួកគេកំពុងតែប្រកាសសង្គ្រាមជាមួយយើង
ទាំងនេះគឺជាកំហុសរបស់កិសោចាន់សាងឡើងទាំងអស់ណាព្រះពរបើគុំតែប្រជិទ្ធភក្តីលួចយើងទៅធ្វើរឿងគ្មានសិលធម៌ខុសច្បាប់ស្រីនោះប្រតិថបដីមីនុនមិននឹងយើងទៅតាមហើយធ្វើគុតបុត្រាអំណាចភពទៅនេះក៏ដោយសារប្រតិថបដីមីនុនដែរក្រាបទូលនគរនាងខ្មៅមានមហិច្ឆតាឆ្លៀនពីនគរជិតខាងហើយក៏មានមហិច្ឆតាចង់លៀបយកទឹកដីយើងដែរគ្រាន់តែពួកគេនៅមានកម្លាំងសោយនិងមានទឹកដីតូចជាងយើងប៉ុណ្ណោះនៅពេលពួកគេឆ្លៀនពីនគរជិតខាងបានមកគ្រប់គ្រងអស់ហើយនោះទោះជាគ្មានកេសរចន្ទក៏ពួកគេត្រឡប់មកវិញពួកយើងដែរសត្រូវឆ្លៀនពីទើបជាសត្រូវពិតមិនមែនជាការចង់ចាញ់ឈ្នះអំណាចក្នុងរាជវង្សជាសត្រូវយើងឡើយតែប្រជិទ្ធភក្តីមានសវណ្ណ័យចាត់ប្រកាន់មេដាខ្ញុំម្ចាស់បុតមិនសុខប្រតិទេណាបេដាកេសរចន្ទបុតឆាប់សុំរាជទានទោសពីប្រស្នំកេសរាបតីភ្លាមទៅទូបង្គំសូមរាជទានទោសព្រះស្នំកេសរាបតីជំនួសព្រះមហេសីរបស់ទូបង្គំផងក្រាបទូលលោកវីតាចាំមកអង្គឃើញគាត់ទេអំរោគ្រប់ច្រកលហោអស់ហើយមិនឃើញទេខ្ញុំក៏រត់ឃើញដែរខ្ញុំទៅស៊ូអ្នកយានទ្វារអ្នកយានទ្វារថាអត់ឃើញអ្នកនឹងលឹមចេញក្រៅឯងបាទអញ្ចឹងបងថ្លៃក៏បាត់ទៅណាទៅនេះអំរោគក្នុងបន្ទប់ក្នុងសួនក៏នៅតែមិនឃើញអ្នកនាងបាត់ខ្លួនស្ងាត់ស្ងាត់ដូចលើកមុនអញ្ចឹងហើយអ្វីក៏អ្នកនាងមិនយកទៅដែរគ្រាន់តែបាត់មនុស្សគ្មានតម្លៃម្នាក់សោះមិនក៏ជ្រួលច្រាបាញ់ផ្ទះម្លេះនាងលីននោះវាប្រកាសជាមានសហាយស្មន់ច្បាស់ណាស់សុកសុកក៏បាត់ទៅសុកសុកក៏មកវិញបើគ្មានផុសតាំងឃើញភ្នែកទេកុំមកចោតបងថ្លៃខ្ញុំឲ្យសោះជាបងថ្លៃឬមួយក៏ជាប្រពន្ធឯងឲ្យប្រកាសទៅអាពីតើបើបងថ្លៃកាត់អីឬក៏គិតខ្លីនោះខ្ញុំមិនលើកលែងឲ្យបងទេគ្រាន់តែបាត់មនុស្សម្នាក់មិនស្មើនឹងបាត់ឆ្កែមួយក្បាលផងហេតុអីក៏គ្រប់គ្នាធ្វើដូចជាស្លន់ស្លោខ្លាំងម្ល៉េះបើនាងចង់ទៅក៏ឲ្យនាងទៅទៅចង់ទៅណាក៏ទៅទៅអាចិនយើងអស់ការគោរពចំពោះបងប្រុសដែលតែហោកទៀតដូចជាឯងនេះទៀតហើយមិនស្មើនឹងបាត់ឆ្កែមួយក្បាលណាអាចង្រៃអាចិនមើលចិនបែរឲ្យងប់បងចាំស្លាប់ហើយបងចាំបងចាំយ៉ាងម៉េចឯងបងចាំលោកវីតាលោកវីតាអាចង្រៃអាបងខុសទៀតលោកវីតាលោកវីតាប៉ណ្ណឹងបានហើយអំសង្វរណាជប់វាយគ្នាទៀតទៅបើសិនជាប៉ាម៉ាក់របស់លោកដឹងតើគាត់មានអារម្មណ៍យ៉ាងណាបងប្អូនទាំងពីរធ្លាប់តែស្រឡាញ់គ្នាល្អណាស់អើយតែពេលនេះជួបមុខគ្នាពេលណាឃើញទៅបាយតបគ្នារហូតនេះក៏ដោយសារមកពីនឹងលេងស្រីចម្រៃនោះដែរនេះក៏មកពីសេចក្តីអត់គេខ្មាស់ដូចជានាងនេះហើយចាំ
ាងលីបានខ្លួនទៀតហើយឯងពិតមែនហើយអញ្ចឹងហើយបាននិយាយខ្ញុំមករកគាត់នៅទីនេះក្រែងគាត់មករកនៅនាងទីនឹងណាតេលីនគេមិនមករកខ្ញុំទេហើយនេះមានរឿងអីទៀតអីត្រូវបានជាលីនគេបាត់ខ្លួនតែអញ្ចឹងមានរឿងច្រើនណាស់មុនពេលដែលបងថ្លៃបាត់ខ្លួនអ៊ំនិងនាងបេឡាមានទំនាស់នឹងគ្នាព្រោះតែអ៊ំចង់ការពារកិត្តិយសរបស់បងថ្លៃពីការមើលងាយរបស់នាងបេឡាបងចែមក៏មិនជឿឲ្យអ៊ំទៅសុំទោសនាងបេឡាតែអ៊ំមិនព្រមបងចែមក៏ដេញអ៊ំចេញពីផ្ទះបើមិនសុំទោសពីនាងបេឡាទេព្រោះតែចង់ការពារអ៊ំបងថ្លៃសុខចិត្តលុតជង្គង់សុំទោសនាងបេឡាជំនួសអ៊ំសាប់តែព្រឹកឡើងក៏បាត់គាត់តែម្ដងទៅនេះបងប្រុសលោកនេះផ្លាស់ប្ដូរដល់ស្នាក់នឹងផងហ៎ពិតមែនហើយគាត់ពិតជាផ្លាស់ប្ដូរខ្លាំងពិតមែនបើសិនជាអ្នកស្គាល់គាត់មិនឃើញផ្ទាល់ភ្នែកទេច្បាស់ជាមិនជឿឡើយក៏ចូលពេលនេះលេងគេទៅដល់ទីណាទៅហេតុអីក៏គេបំរោខ្ញុំហេតុអីក៏នៅសុកសុកគេបាក់ខ្លួននៅគ្មានដំណឹងបែបនេះទៀតហើយកេសរច័ន្ទនិងមាណុនជាបុត្រច្បងរបស់យើងនិងមហេសីអមរិន្ទរាជត្រូវតែឡើងស្នងរាជបន្តពីយើងឬមួយក៏អស់លោកមន្ត្រីដែលជំទាស់នឹងរាជតម្រាស់របស់យើងកំពុងតែបង្កើតអំណាចបាក់ពួកកំពុងបង្កប់ចំនួនផ្ទៃក្នុងពិតមែនព្រះស្វាមីសូមរាជទានតោះពីព្រះស្នំកេសរាមតីជំនួសខ្ញុំម្ចាស់ធ្វើអ្វីទៅព្រះពរក៏ព្រោះម្ចាស់បងដឹងថាម្ចាស់អូនមិនពេញប្រតីក្នុងការមានសវណ្ណីសូមរាជទានតោះពីព្រះស្នំកេសរាមតីទៅម្ចាស់បងសុខប្រតីសូមរាជទានតោះពីព្រះស្នំកេសរាមតីជំនួសម្ចាស់អូនតែខ្ញុំម្ចាស់ជាអ្នកខុសខ្ញុំម្ចាស់មិនចង់ឲ្យម្ចាស់បងបំទាបព្រះកិត្តិយសដោយសារតែខ្ញុំម្ចាស់ទៀតឡើយព្រះពរម្ចាស់អូនក៏មានព្រះតម្រិះពីរឿងនេះនាំសោកសៅព្រះតីទៀតអីព្រះពរព្រះស្វាមីនៅថ្ងៃនោះហេតុអីក៏តានឡើងម្ចាស់អូនកិច្ចប្រកាយយាងមករៀបវាស្មានតែអង្គឯងទុកម្ចាស់បងចោលបែបនេះដឹងទេថាម្ចាស់បងភ័យខ្លាចបាត់ម្ចាស់អូននិងបារម្ភពីម្ចាស់អូនប៉ុណ្ណាខ្ញុំម្ចាស់សូមរាជទានតោដែលខ្ញុំម្ចាស់យាងមកចោលម្ចាស់បងក៏ដោយសារតែខ្ញុំម្ចាស់បារម្ភពីព្រះមេត្តានិងព្រះបិតាពេកតើបអូនចង់យាងមករិះពេលស្មានមុនក៏ដើម្បីបង្កប់បញ្ជាមេតបកងទាហាននាំយកព្រះវរទៅយាងម្ចាស់បងចូលព្រះបរមរាជវាំងវិញព្រោះអូនមិនចង់ឲ្យព្រះស្វាមីធ្វើដំណើរដោយថ្មើរព្រះបាទមកជាមួយអូនទាំងតែម្ចាស់បងនៅមានរបួសឡើយព្រះពរអ្នកណាបញ្ជាឲ្យម្ចាស់អូនសម្រាប់ប្រតីតអង្គឯងបែបនេះម្ចាស់អូនដឹងទេថាម្ចាស់បងភ័យប្រតីប៉ុណ្ណាពេលតើឡើងមកបាត់មហាសីជាទីសំឡាប់ប្រតីនោះThank you.
ស់លោកងឹបមុខឡើងសម្រួលអរិយាប័ត្រចុះស្ដេចនគរនេះខ្មៅតែងតែធ្វើសឹកសង្គ្រាមជាមួយនគរជិតខាងដើម្បីឆ្លៀនពីនយកនគរជិតខាងធ្វើជាទឹកដីរបស់ខ្លួនតែពេលនេះស្ដេចនគរនេះខ្មៅបានបែរមកឆ្លៀនពីនធ្វើសឹកសង្គ្រាមជាមួយនគររបស់យើងវិញម្ដងពួកយើងត្រូវតែត្រៀមខ្លួនដើម្បីប្រយុទ្ធការពារទឹកដីព្រះនគរឲ្យបានទោះបីនគរនេះខ្មៅមានកម្លាំងទ័ពមិនស្មើយើងតែយើងក៏មិនអាចមើលស្រាលសត្រូវបានឡើយរឿងវឹកវរទាំងនេះគឺបណ្ដាលមកពីព្រះនាងច្បងនិងពធាធិបតីច្បងតើបធ្វើឲ្យស្ដេចនគរនាគខ្មៅបែរជាខឹងក្រោធហើយងាកមកធ្វើសង្គ្រាមឈ្លានពានព្រះនគររបស់យើងវិញណាព្រះពរព្រះនាងច្បងគឺជាបត្រីស្នងរាជតែបែរជាធ្វើខុសសីលធម៌មនុស្សស្រីប្រព្រឹត្តខ្លួនមិនល្អនាំទុក្ខដល់ទឹកដីព្រះនគរណាព្រះពរសូមព្រះអង្គព្រះតម្រេះបើតែងតាំងអង្គស្នងរាជខុសនឹងនាំឲ្យនគរវិនាសមិនខានក្រាបទូលសូមព្រះអង្គព្រះតម្រេះនឹងពិចារណារឿងនេះឡើងវិញក្រាបទូលបព្វព្រះអង្គព្រះធិធិបតីច្បងនិងព្រះនាងច្បងពិតជាស័ក្តិសមបំផុតក្នុងការស្នងរាជបន្តក្រាបទូលស្ដេចនគរនាគខ្មៅមានមហិច្ឆតាឈ្លានពាននគរចិត្តខាងមិនឈប់ឈរក៏មានបំណងប្រើល្បិចកលបោកព្រះរាមច្បងក្នុងរាជបំណងចង់លេបទឹកដីយើងទៀតព្រះធិធិបតីច្បងមានប្រតិអង្អាចមានសមត្ថភាពអាចធ្វើគុតបត្រាអំណាចភពបានជារឿងប្រសើរណាស់ក្រាបទូលទោះនាំឲ្យមានសង្គ្រាមកើតឡើងយ៉ាងណាសង្គ្រាមនោះក៏ត្រូវតែកើតឡើងមុននឹងក្រោយតែប៉ុណ្ណោះព្រោះសត្រូវមានបំណងឈ្លានពានរួចទៅហើយក្រាបទូលព្រះអង្គបានហើយសត្រូវខាងក្រៅយើងមិនសូវខ្លាចទេតែយើងខ្លាចបំផុតគឺចំនួនផ្ទៃក្នុងសត្រូវខាងក្រៅធ្វើសង្គ្រាមរាប់សិបឆ្នាំក៏មិនទាន់ដឹងឈ្នះចាញ់ផងចាញ់ម្ដងអាចឈ្នះវិញបានម្ដងតែបើសត្រូវផ្ទៃក្នុងចាញ់ម្ដងគឺដួលរលំរាជវង្សនិងព្រះនគរភ្លាមយើងមិនចង់ឲ្យរាជវង្សឬមន្ត្រីទំនុកផ្ទៃក្នុងខ្វែងគំនិតគ្នាឡើយហើយក៏មិនចង់ឲ្យបែកបាក់សាមគ្គីគ្នាដែរទោះកេសរចាញ់មិនសាងកំហុសក៏នគរនេះខ្មៅនៅតែឈ្លានពាននគរយើងនៅពេលណាមួយដែរហើយអ្វីដែលត្រូវជំនុំនៅពេលនេះគឺត្រូវការពីព្រះនគរពីសត្រូវឈ្លានពានឲ្យបានវាកំទេចពួកសត្រូវចោលឲ្យបានមិនមែនរឿងដេញដោលបញ្ហារឿងអ្នកស្នងរាជឡើយបបិទ្ធព្រះអង្គបើចង់ឲ្យរាជវង្សនិងមន្ត្រីមានការសាមគ្គីភាពគ្នាព្រះអង្គក៏ត្រូវតែដោះស្រាយរឿងចំនួនផ្ទៃក្នុងឲ្យបានល្អសិនដែរទើបមានការរួបរួមបានល្អក្រាបទូលសូមព្រះអង្គព្រះតម្រេះនិងរាជតម្រាស់ដកហូតតំណែងស្នងរាជពីព្រះនាងច្បងនិងព្រះធិធិបតីច្បងវិញក្រាបទូលកេសរច័ន្ទនិងមាណុនជាបុត្រច្បងរបស់យើងនិងមហេសីអមរនរាជត្រូវតែឡើងស្នងរាជបន្តពីយើងឬមួយក៏អស់លោកមន្ត្រីដែលជំទាស់នឹងរាជតម្រាស់របស់យើងកំពុងតែបង្កើតអំណាចបាក់ពួកកំពុងបង្កប់ចំនួនផ្ទៃក្នុងពិតមែនសូមព្រះអង្គរាជទានទោសទូលបង្គំគ្មានទម្លាប់ផ្សេងឡើយគ្រាន់តែគិតទូដល់សពទោសព្រះនគរតែប៉ុណ្ណោះក្រាបទូលព្រះនាងច្បងពិតជាមានកំហុសតែពេលនេះអំណាចភពត្រូវបានប្រសិទ្ធបដីធ្វើគុតយ៉ាងមានកិត្តិយសហើយហើយព្រះនាងច្បងកេសរច័ន្ទក៏ដឹងថាអង្គឯងខុសដែរព្រះធិធិបតីច្បងគួរតែបានគុណសម្បត្តិមិនមែនឲ្យមន្ត្រីឬរាជវង្សទៀមទាទម្លាក់តំណែងត្រង់ឡើយរឿងទម្លាក់តំណែងអង្គស្នងរាជពីព្រះនាងច្បងនិងព្រះធិធិបតីច្បងនេះយើងប្រកាសមិនរាជានុញ្ញាតឡើយអ
ងចេញទៅចោះព្រះពងនេះម្ចាស់អូនកំពុងតែខ្ញាល់រឿងអ្វីទៅហេតុអីក៏ម្ចាស់អូនធ្វើប្រភពបែបនេះខ្ញុំម្ចាស់កំពុងខ្ចាល់នឹងបំណងរបស់ព្រះស្នំកេសរាវតីនិងព្រះគណិតភកនីព្រមទាំងប្រតិធិបតីកំផែងពេជ្រណាព្រះស្វាមីការពិតពួកគេមិនបានខ្វល់បតីពីរឿងនគរនេះខ្មៅឆ្លៀនពីនគរយើងទេបុតត្រូវតែដណ្ដើមរាជធ្វើគុតត្រង់និងរាជវង្សត្រង់ឲ្យអស់នេះមេដាត្រូវធ្វើគុតព្រះបិតាដែរមែនទេប្រមេមែនហើយណាម្ចាស់កូនបើយើងមិនធ្វើគុតព្រះអង្គទេម្ចាស់កូននិងព្រះស្វាមីធ្វើម៉េចនឹងអាចជ្រៃរាជបានទៅបានខ្វល់បតីពីរឿងនគរនេះខ្មៅឆ្លៀនពីនគរយើងទេតែពួកគេមានចេតនាអុចអាលមន្ត្រីក្នុងបំណងចង់ទម្លាក់ខ្ញុំម្ចាស់និងព្រះស្វាមីចេញពីតំណែងស្នងរាជដោយលើកលែងហេតុផលពាក់ព័ន្ធនឹងនគរនេះខ្មៅមកមានសវណ្ណីម្ចាស់អូនកុំខ្ញាល់បតីអីអង្គណាបានស្នងរាជគឺមិនសំខាន់ឡើយឲ្យតែព្រះនគរបានរុងរឿងនិងប្រជានរាជរស់នៅសុខសាន្តគឺបានទេតែខ្ញុំម្ចាស់មិនប្រោសឲ្យកំផែងពេជ្រនិងបតុមទេវីជាអង្គស្នងរាជឡើយខ្ញុំម្ចាស់ជឿជាក់ប្រតិថាពួកទ្រង់មិនអាចគ្រប់គ្រងព្រះនគរឲ្យរុងរឿងបានឡើយក៏មិនអាចជួយឲ្យរាជរស់សុខសាន្តបានដែរណាព្រះពរយ៉ាងណាក៏ពេលនេះព្រះបិតាមិនបានចេញរាជបញ្ជាទម្លាក់ដំណែងពួកយើងទាំងពីរដែរម្ចាស់អូនកុំខ្ចាល់អីបើយ៉ាងគ្រោះភ័យពេលនេះមិនមែនរឿងដណ្ដើមដំណែងឡើយតែជារឿងការពារសត្រូវពីនគរណាម្ចាស់អូនព្រះបិតាមានប្រតិបន្ទូលត្រឹមត្រូវណាទោះសត្រូវនៅខ្សោយជាងយើងក៏ពិតមែនតែយើងមិនអាចមើលងាយសត្រូវឬក៏ប្រមាថសមត្ថភាពសត្រូវបានឡើយបើពួកយើងមានចម្រោះផ្ទៃក្នុងសត្រូវងាយបំបែកបំបាក់ពួកយើងណាម្ចាស់អូនព្រះស្វាមីមានប្រតិល្អចំពោះសត្រូវក្នុងរាជវង្សពេកហើយដូចជាព្រះមេដាអមរិនរាជអញ្ចឹងហើយតើពួកគេនោះមិនខ្លោបខ្លាចប្រជាស្ដារត្រង់កុំខ្ញាល់អីណាម្ចាស់អូនពួកទ្រង់មិនមែនជាសត្រូវរបស់យើងទេតែទ្រង់គឺជារាជវង្សរបស់យើងទេតាព្រះអង្គទ្រង់មិនព្រមទម្លាក់តំណែងស្នងរាជពីព្រះនាងច្បងនិងព្រះធិតបតីមនុស្សឡើយទោះមានមន្ត្រីចេញមកសូមឲ្យទ្រង់រាជតម្រេះឡើងវិញក៏ដោយព្រះបិតាមានប្រតិលំអៀងច្បាស់ណាស់ទោះយ៉ាងណាទ្រង់ក៏បានសម្រេចប្រតិហើយថាតំណែងអង្គស្រងរាជត្រូវតែប្រទានឲ្យមាននុននិងកសោច័ន្ទដែរមើលទៅទោះយ៉ាងណាទ្រង់ក៏មិនប្រប់ដកតំណែងពីកសោច័ន្ទនិងមាននុនមកប្រទានឲ្យបុត្រនិងម្ចាស់អូនបទុមទេវីដែរណាក្រាបទូលទោះព្រះនាងច្បងសាងកំហុសធំប៉ុណ្ណាក៏ដោយតែព្រះអង្គបែរជាព្យាយាមលាក់បាំងទោះកំហុសរបស់ព្រះនាងច្បងពីអស់មន្ត្រីទោះអស់មន្ត្រីដឹងពីកំហុសរបស់ព្រះនាងច្បងអស់ហើយក៏ទ្រង់នៅតែបញ្ជាយ៉ាងដាច់ខាតមិនទម្លាក់តំណែងពីបុត្រច្បងដែរមេដាគួរធ្វើយ៉ាងណាទៅប្រមេបុត្រត្រូវការស្នងរាជ
បុត្រត្រូវការខ្លាចជាមេដារបស់ព្រះនគរបុត្រមិនត្រូវការឲ្យម្ចាស់បងកេសរច័ន្ទនិងមាណុនស្នងរាជបានឡើយណាព្រះម៉ែកុំតន់ជ្រួលច្រាលអីណាបុត្របាទព្រះអង្គត្រង់នៅតែមិនព្រមទម្លាក់តំណែងកេសរច័ន្ទនិងមាណុនប្រទៀនដល់ពួកបុត្រទេអញ្ចឹងពួកបុត្រត្រូវតែដណ្ដើមរាជធ្វើកុតត្រង់និងរាជវង្សត្រង់ឲ្យអស់នេះមេដាត្រូវធ្វើកុតព្រះបិតាដែរមែនទេប្រមេមែនហើយណាម្ចាស់កូនបើយើងមិនធ្វើកុតព្រះអង្គទេម្ចាស់កូននិងព្រះស្វាមីធ្វើម៉េចនឹងអាចជ្រៃរាជបានទៅរឿងមួយក៏បុត្រមិនអាចប្រតិចំពោះបិតាបុត្រដែរមិនដែរសពប្រតិលើបុត្រតតែសោះមានអ្វីមិនដាច់ប្រតិពីព្រះបិតាបានហើយមិនដែរឲ្យតែបុត្រអាចបណ្ដាលដំណែងស្នងរាជពីព្រះចិត្តភក្តីបាននោះបុត្រសុខប្រតិនឹងព្រមធ្វើតាមផែនការជ្រែកនេះប្រពោះមិតានិងលោកពុកទាំងអស់ព្រះអង្គទ្រង់មានប្រតិលំអៀងណាស់ចំពោះពួកយើងកន្លងមកដូច្នេះមានអ្វីដែលត្រូវយកយល់ទ្រង់តទៅទៀតទេដើម្បីបលាំងក្រុងរាជត្រូវតែធ្វើកុតត្រង់និងរាជវង្សត្រង់ឲ្យអស់នេះព្រះអង្គកំពុងតែខ្វល់ប្រតិពីរឿងចំនួនខ្វែងកំណត់ផ្ទៃក្នុងមែនទេប្រពរបងមិនត្រឹមតែខ្វល់ប្រតិពីរឿងចំនួនផ្ទៃក្នុងឡើយនៅមានរឿងការឈ្លានពានពីស្ដេចនគរនេះខ្មៅនិងមន្ត្រីក្បត់ដែលលួចខុបខិតជាមួយនឹងបត្រាអំណាចភពចង់ធ្វើគុតកេសរច័ន្ទទៀតយើងនៅមិនទាន់ដឹងថាគេជាមន្ត្រីណាដែលលួចខុបខិតជាមួយនឹងប្រជាមិត្តឡើយបើគេហ៊ានលួចខុបខិតជាមួយប្រជាមិត្តចង់ធ្វើគុតកេសរច័ន្ទនឹងមាននមានន័យថាគេមានបំណងក្បត់ហើយគេក៏ប្រកាសលួចខុបខិតជាមួយនឹងសត្រូវក្នុងការរៀបផែនការក្បត់ទៀតណាម្ចាស់អូនបងគុំព្រះបិតាព្រះមាតាឡោះឲ្យបាត់ងើបភ័ក្រឡើងមកចុះអូព្រះគុំព្រះបិតាមានអ្នកណាទៅទៅព្រះពរដែលទទួលបានប្រយោជន៍នៅក្រោយពេលបុត្រនិងព្រះស្វាមីសោយពីរលៃនឹងសុគតនោះប្រកាសជាព្រះស្នំកេសរាវតីនិងបរិវាររបស់ខ្លួនហើយព្រះបិតានេះត្រង់មិនសង្ស័យនឹងបំណងរបស់ព្រះស្នំកេសរាវតីទេព្រះពរបិតាអាចជ្រាបយល់ថាព្រះស្នំកេសរាវតីមានបំណងឲ្យកំផែងពេជ្រនឹងបតុមទេវីចង់ស្នងរាជតែបើគ្មានផុសតាងថាពួកត្រង់ខົບខិតជាមួយនឹងប្រជាមិត្តច្បាស់លាស់ទេបុត្រក៏មានសវណ្ណនៃអីនាំតែមានចំនួនផ្ទៃក្នុងកន្តរីធំឡើងទេណាបុត្រព្រះពរព្រះបិតាបុត្រសុំរាជទានតោះមិនអីទេបុត្រម្ចាស់អូនយើងគួរទទួលព្រះបិតាព្រះមាតាទៅមានរឿងអីមែនទេទើបមានព្រះភ័ក្របែបនេះមានរឿងអីចង់ទូថ្វាយព្រះបិតានិងព្រះមាតាក៏ទូថ្វាយមកបុត្រព្រះពរព្រះបិតាពេលនេះនគរយើងមិនត្រឹមតែជួបរឿងមានសត្រូវខាងក្រៅនិងចំនួនផ្ទៃក្នុងនោះទេតែក៏មានរឿងអាគមខ្មៅផងដែរក្នុងទឹកដីរបស់យើងមានអ្នកចេះវិជ្ជាអាគមខ្មៅដែលជាវិជ្ជាដែលរឆានណាព្រះពរបុត្រមានសវណ្ណនៃថាម៉េចមានអ្នកចេះវិជ្ជាដែលរឆាននេះមែនទេព្រះមេព្រះមេដាបុត្រត្រូវអាគមខ្មៅរបស់គេសន្ធិដ្ឋបញ្ជាព្រះតីបុត្រឲ្យមានព្រះតីពឹងពលកាយសាហាវគេចង់ឃើញតែមានមនុស្សស្លាប់ទេ
ព្រះបិតាព្រះមេតាពេលបុត្រមានចិត្តពឹសពលកាយសាហាវកັບសម្រាប់ទាហាននឹងរៀបការពីលើកមុនពុំមែនជាប្រតិយរបស់បុត្រអង្គឯងជាអ្នកបញ្ជាឡើយតែបុត្រត្រូវអាគុំខ្មៅបញ្ជាទេណាព្រះពរចូលមេតាយើងសម្រាប់ប្រតិយដាក់ទោសព្រះអគ្គមហេសីដោយនីតិយកទៅបបោះបំងចោលនៅក្រៅព្រះរាជវាំងដកហូតដំណឹងជាអគ្គមហេសីនិងមិនរាជអនុញ្ញាតឲ្យចូលរាជវាំងនេះបានឡើយព្រះអង្គព្រះអង្គនឹងនៃតើខ្ញុំបញ្ជាក់ព្រះអង្គទេឆាប់ចាក់ពួកគេទៅធ្វើទីរនៅកម្មតព្រះអង្គព្រះអង្គរាសែនឆ្ងាយផុតផែនពោសធាមនឹកស្មានបានថែណែបនឹកកាយឋានខោគ្នាតែវេរាបានកំណត់ហើយគូកម្មកេងរួមគ្នាលូដល់ខ្សៃ